ហើយអតិថិជនទាំងអស់គ្នានឹងចង់ណែនាំពីប្រភេទ Wi-Fi 6 ស៊េរីថ្មីប្រភេទនេះមានថ្មនៅពីខាងក្នុងអង់តែន6ចាប់សេវាខ្លាំងល្អថ្មរបស់វាមានរហូតដល់5000ម៉ោងណាចា៎របស់វាស្អាតបងប្អូនងាយស្រួលត្រឡប់តាមខ្លួនបានថ្លៃសមរម្យហើយយើងគឺមានពីរពណ៌មានពណ៌ខៀវហើយនិងពណ៌លឿងទុំនេះគឺជារូបរាងរបស់វានៅផ្នែកពីខាងក្រោយរបស់វាគឺមានរុំបំបីច្រើនមានកន្លែងដាក់ស៊ីមកន្លែងសាកថ្មរបស់វាគឺយើងអាចសាកជា power adapter ក៏បានយើងចង់សាកជា Type C ក៏បានដែរកន្លែងហ្នឹងនេះនេះគឺជាកន្លែងសាក Type C ហើយនេះកន្លែងនេះគឺជាកន្លែងសាក power adapter ចា៎មានពីរជម្រើសសម្រាប់យើងមានកន្លែងតតស៊ីមកន្លែង set រូបរាងនេះគឺស្អាតអង់តែន6ចាប់សេវាខ្លាំងនៅតំបន់អត់សូវមានសេវាបងប្អូនអាចប្រើប្រាស់ប្រភេទ router Wi-Fi នេះបានដែរដោយប្រភេទនេះគឺចាប់សេវាខ្លាំងហើយវា support 4G 5G ចាពណ៌នេះគឺភ្ជាប់បាន32គ្រឿងយើងភ្ជាប់ជាមួយទូរស័ព្ទឬក៏អ្វីផ្សេងបាន32 device នេះចាវាស្អាតយើងងាយស្រួលសម្រាប់តាមខ្លួនសូមអរគុណសូមជម្រាបលានេះគឺជាអត្ថប្រយោជន៍វាសូមបងប្អូនមានតម្រូវការនោះក៏អាចបន្តមកខាងវាខ្ញុំ